Hi guys, welcome back to my channel Cam Learning English for the first video of Past Simple បាទសួស្តីបងប្អូនទាំងអស់គ្នាហើយវិលត្រឡប់មកកាន់ channel Cam Learning English ជាថ្មីនៅវីដេអូទី4ស្ដីអំពីការប្រើប្រាស់ Past Simple បាទឬក៏ Simple Past ដែលយើងហៅថាអតីតកាលធម្មតាអូខេអញ្ចឹងឥឡូវយើង start តែម្ដង Now let's start Okay for irregular verbs ចំពោះគ្រាសព្ទប្រែប្រួលបាទអញ្ចឹងចំពោះគ្រាសព្ទទៀងទាត់គឺយើងបានរៀនកាលពីវីដេអូទី3រួចរាល់ហើយមែនទេអូខេអញ្ចឹងការបន្ថែម ed ការបន្ថែម d ឬក៏ change y ជា id ឬក៏ករណីមិន change ផ្សេងហ្នឹងហើយវាមាន sound រហូតដល់3មានសម្លេង the ហើយហ្នឹង it នៅពេលដែលយើងបដូរពីគ្រាសព្ទទៀងទាត់នៅក្នុង infinitive មានន័យថានៅក្នុងគ្រាសព្ទដើមទៅគ្រាសព្ទក្នុងទី2ណាអូខេអញ្ចឹងឥឡូវយើងចូលដល់ irregular verb many verbs such as have come by right bring extra take irregular forms in the simple past គ្រាសព្ទជាច្រើនដូចជាគ្រាសព្ទ have come by right bring ហើយនឹងចុចបាទហើយនឹងផ្សេងទៀតបាទអញ្ចឹងមានជាច្រើនទៀតដែលប្រើជាទម្រង់ប្រែប្រួលនៅក្នុងទម្រង់អតីតកាលបាទមានន័យថាយើងអត់មានការបន្ថែម ed ដូចជាគ្រាសព្ទទៀងទាត់ទេគឺមានន័យថាយើងមានទម្រង់ប្រែប្រួលតែម្ដងណាអូខេ Notice that you only use the irregular verbs and statements ចូលចំណាំផងដែរថាអ្នកប្រើប្រាស់នៅគ្រាសព្ទប្រែប្រួលឬក៏នៅទម្រង់ប្រែប្រួលប៉ុណ្ណោះនៅក្នុងប្រយោគផ្សេង In negative forms and questions that indicate simple past នៅក្នុងទម្រង់បដិសេធនិងទម្រង់សំណួរ that បង្ហាញអំពី simple past បាទអញ្ចឹងកាលណាយើងប្រើ that មកគឺដឹងថាអូវាជាទម្រង់ past simple ហើយបាទពីព្រោះថា that ហ្នឹងអាចជួយឬក៏បង្កើតបានជាប្រយោគសំណួរនៅពេលដែលយើងដាក់នៅខាងដើមប្រយោគហើយ that ហ្នឹងយើងគ្រាន់តែថា not មកវាបានជាទម្រង់បដិសេធណាអញ្ចឹងគ្រាន់តែយើងឃើញ that មកដឹងថាជាទម្រង់ past simple ហើយ Okay now let's go to the chart of the example positive negative and question អញ្ចឹងយើងមានទម្រង់ស្របទម្រង់បដិសេធនិងទម្រង់សំណួរបាទអញ្ចឹងគឺគេយកគ្រាសព្ទឬក៏យកប្រយោគខាងដើមនេះយកទៅ make transform to the negative and question តែម្ដងដើម្បីឲ្យងាយយល់ណា For example I hate អញ្ចឹង hate នេះមកពីណា hate come from have right verb 1 to verb 2 hate so from the negative to question you have to change verb 2 to verb 1 as normal right okay for example I hate I did not have អញ្ចឹងគឺយើងដាក់ verb 1 វិញកន្លែងហ្នឹងdid I have okay you had you did not have or did you have we had we did not have did we have they had they did not have did they have he had he did not have did he have she had she did not have did she have បាទចឹងទម្រង់ទាំងអស់នេះគ្រាន់តែជា example បែបខ្លីៗមួយទេគ្រាន់តែយកគ្រាសព្ទ have បាទទៅជា verb to be had ហើយជាទម្រង់បដិសេធនិងទម្រង់សំណួរដូចជាគ្រាសព្ទដើមវិញណា Okay now let's go to the next Okay ឥឡូវយើងបន្តចូលដល់ verb to be ណា Okay អញ្ចឹងនៅក្នុងចំណុច verb to be យើងស្រាប់ហើយកាលណាយើងយកពី verb to be មានន័យខ្លះទៅបាទគឺមាន verse and verb right អូខេអញ្ចឹងយើងមាន2គឺមាន verse ហើយនឹង verb បើយើងយកពី verb to be ឬក៏ to be past The verb be is also irregular in the simple past គ្រាសព្ទ be ក៏ជាគ្រាសព្ទប្រែប្រួលនៅក្នុងទម្រង់ simple past ដែរ Unlike other irregular verbs there are two simple past form verse and verb វាមិនដូចទៅនឹងគ្រាសព្ទប្រែប្រួលដទៃទៀតទេដែលវាមានទម្រង់អតីតកាលរហូតដល់ទី2គឺ to be verse និង
were អូខេអញ្ចឹងមាន2ណាបើសិនជាការសព្ទផ្សេងគឺមានតែមួយទេដូចជា go when right buy bought yeah run rain yeah ride road អូខេអញ្ចឹងយើងមានតែមួយទេជាតំណងអតីតកាលប៉ុន្តែការសព្ទbe នេះឬក៏ to be យើងមានរហូតដល់2គឺ was ហើយនឹង were It also has different question and negative forms វាក៏មានទំនងសំណួរនិងបដិសេធខុសគ្នាដែរ Always remember that you do not use it with the verb be in the simple past យើងត្រូវតែចងចាំបាទឬក៏អ្នកក៏ត្រូវតែចងចាំដែរថាអ្នកមិនត្រូវប្រឌិតជាមួយនឹងកាយសព្ទ to be នៅក្នុងទម្រង់ simple past ទេបាទអញ្ចឹងខ្ញុំបានបញ្ជាក់ខាងលើអញ្ចឹងកាលណាយើងប្រឌិតមកបង្ហាញអំពីអតីតកាលហើយបាទអញ្ចឹងចំពោះ main verb កាយសព្ទធម្មតាលក្ខណៈ ordinary verb ធម្មតាគឺយើងប្រឌិតមកណាដូចជា did you did I អញ្ចឹងទៅជាពាក្យសំណួរឬក៏ប្រសាទ did not ប៉ុន្តែចំពោះកាយសព្ទ to be អត់ប្រឌិតទេមានន័យថាប្រយោគសំណួរវាអាចលើក was និង were ដាក់នៅខាងដើមប្រយោគបានបាទបង្កើតបានជាប្រយោគសំណួររីឯប្រយោគបដិសេធយើងគ្រាន់តែបន្ថែម not នៅបន្ទាប់ពី to be was ឬក៏ were Okay now let's go to the example positive negative and question ណាចឹងនៅក្នុងតារាងនេះគឺយើងនិយាយអំពីទម្រង់ស្របបដិសេធហើយនិងសំណួរ For example I was not ឃើញទេយើងប្រើពាក្យ I did not was អីទេអត់ទេណា I was not was I yeah question you were not or were you we were not were we yeah they were not were they he was not was he she was not was she okay ចឹងគឺទម្រង់បាទជា sample ណាhere are the past simple yes no question with be បាទទាំងនេះគឺជាបាទទម្រង់អតីតកាលបាទនៃកាយសព្ទ to be ដែលយើងអាចឆ្លើយនៅសំណួរបែប yes no បានណាអូខេអញ្ចឹងកាលណាយើងផ្ដើមឡើងដោយ was ឬក៏ were អញ្ចឹងចម្លើយគឺអាចជា short answer បាទជាចម្លើយខ្លី Okay now let's go Okay here Okay an example ឧទាហរណ៍ yeah question and answer yeah for example were you at school yeah តើអ្នកបាននៅឯសាលាទេបាទបើសិនយើងបាននៅ yes I was នេះខ្ញុំគ្រាន់ example តែមួយណាតែពិតវាមាន2បើសិនយើងមិននៅសាលាទេកាលពីម្សិលមិញឬក៏ពេលណាមួយដែលគេបានសួរកាលពីអតីតកាលណាចេញឆ្លើយ no I wasn't មកតែបើសិនខ្ញុំដាក់ឧទាហរណ៍តែមួយចឹង answer មក yes I was ចឹងតែ was it right តើវាត្រឹមត្រូវទេចឹងអត់ទាំងអស់ហ្នឹងសូមបញ្ជាក់ណាបាទសតអតីតកាលទេសួរពីសកម្មភាពដែរកន្លងផុតទៅហើយមិនជា present ទេណាបាទកាលពីវីដេអូមុនគឺយើងធ្លាប់រៀន present simple គឺច្រឡំគ្នានេះគឺជា past simple មានន័យថាអ្វីមួយដែរកើតឡើងពីអតីតកាលហើយបានបញ្ចប់ហើយណាOkay was it right តើវាត្រឹមត្រូវទេ No it wasn't ទេវាមិនត្រឹមត្រូវទេ Was it hot យ៉ាបើសិនយើងដាក់បញ្ជាក់ Was it hot yesterday ចឹងទៅយើងអាចបកប្រែអូតើម្សិលមិញក្តៅហ៎អូខេចេះឲ្យបកប្រែចឹងទៅតែបើសិនដាក់ yesterday ទេ Was it hot តើវាក្តៅទេ Yes it was yeah was I a police officer យ៉ាតើខ្ញុំជាប៉ូលីសបាទសំណួរបែបនេះគឺត្រូវតែប្រុងប្រយ័ត្នណាបងប្អូនមានន័យថាសួរខ្លួនឯង Was I a police officer តើខ្ញុំជាប៉ូលីសដល់អ្នកឆ្លើយបាទមិនយើងខ្លួនឯងមានន័យថាគេអ្នកឆ្លើយយើងមែនទេគេអ្នកឆ្លើយនៅសំណួររបស់យើង No you weren't ទេអ្នកមិនមែនទេតែបើសិនជាគាត់ជាប៉ូលីសត្រូវ Yes you were right and were your parents kind តើពុកម្ដាយរបស់អ្នកចិត្តល្អទេ Yeah yes they were Was she at the cinema តើនាងបាននៅឯរោងកុនទេ No she wasn't Were they hungry Yes they were Okay ចឹងយើងចង់ឲ្យប្រព័ន្ធទៅនឹងការប្រើប្រាស់នៃកាយសព្ទ to be បាទហើយនឹងការប្រើនៅគ្រប់ទម្រង់ទាំងអស់មានដូចជា positive negative question
yeah, and how to use to be with yes no question and short answer in here, right? Okay, that's all right now. Let's go. Okay, now modal verbs. Yeah, chẳng là không chụp mặt tiết này cứ kinh dụngពី modal verbs. Và modal verbs behave very strongly in the simple past. Yeah, modal verb វាធ្វើសកម្មភាពទាំងប្លែកបាទប្លែកខ្លាំងឬក៏ប្លែកជាងគេនៅក្នុងទម្រង់អតីតកាលធម្មតា The most important verb to remember is must. Notice how it become had to in the simple past. Yeah. គ្រាសព្ទដែលសំខាន់បំផុតដែលត្រូវចងចាំនោះគឺ must បាទចូលចំណាំផងដែរថាអំពីរបៀបបាទនៃការផ្លាស់ប្ដូរឬក៏ការคล้ายជាទម្រង់ had to នៅក្នុងទម្រង់ simple past បាទអញ្ចឹងកាលណា must យើងអាចប្រើបាននៅក្នុង present ទេនៅពេលដែល past យើងអាចប្រើវាបានទេណា must ហ្នឹងអញ្ចឹងយើងត្រូវយក had to យកមកជំនួសយ៉ាអញ្ចឹងយើងបកប្រើថាត្រូវឬក៏ត្រូវតែបាទ example must become had to បាទអញ្ចឹងគេថា must ហ្នឹងគឺคล้ายជា had to បាទ for example I must call my wife now បើឥឡូវនេះខ្ញុំត្រូវតែ call ឬក៏ទូរស័ព្ទទៅកាន់ប្រពន្ធរបស់ខ្ញុំ I had to call my wife yesterday ខ្ញុំត្រូវ call ទៅកាន់ប្រពន្ធរបស់ខ្ញុំកាលពីម្សិលមិញបាទអញ្ចឹងមានន័យថាយើងអាចប្រើ must ទេនៅក្នុងទម្រង់ past យើងប្រើ had to ជំនួសណាបាទអញ្ចឹងសូមបញ្ជាក់ផងដែរថា must ហ្នឹងមានថាមិនមែនคล้ายជា had to ទេនៅក្នុងទម្រង់អតីតកាលបាទ must ហ្នឹងគឺមានន័យថាយើងប្រើបានតែ present តែចំណែក had to នេះមានន័យថាយើងយកមកជំនួស must នៅក្នុងអតីតកាលបាទអញ្ចឹងប៉ុណ្ណឹងទេណានៅក្នុងចំណុចហ្នឹងបាទអូខេអញ្ចឹងឥឡូវយើងសូមចប់នៅចំណុច modal verb ដែលលក្ខណៈខ្លីដែរទេបាទអូខេឥឡូវយើងចូលដល់ the main uses បាទអញ្ចឹងចំណុចទី3នេះគឺជាចំណុចដែលសំខាន់បាទចំណុចសំខាន់ដែលនៅក្នុងទំនុកកាលទាំងអស់ហ្នឹងគឺត្រូវតែច្បាស់ហើយនឹងត្រូវតែចេះអំពីចំណុចទាំងអស់នេះយ៉ា the main uses ប្រើថាការប្រើប្រាស់សំខាន់អញ្ចឹងយើងត្រូវមើលតើការប្រើប្រាស់សំខាន់នៅក្នុងទម្រង់ past simple មានប៉ុន្មានយ៉ាងហើយយើងមានថា we focus ចាយើងវាផ្ដោតទៅលើចំណុចនៃសកម្មភាពសំខាន់មួយហ្នឹងគឺបែបណាណាវាមាន1 2 3ឬក៏មានប្រមាណណាមាន2 3ឬក៏មានច្រើនជាងហ្នឹងអូខេ now let's go just one completed action in the past បាទអញ្ចឹងពីការប្រព្រឹត្តទី1និយាយពីសកម្មភាពដែលបានកើតឡើងឬក៏បានបញ្ចប់យ៉ាងពេញលេញនៅក្នុងពេលអតីតកាលអូខេអញ្ចឹងចំណុចទី1នេះគឺជាចំណុចដែលសំខាន់បាទដែលយើងឲ្យនិយមន័យរួមរបស់ past simple បាទ what is past simple yeah past simple to show about the action happened in the past and ended in the past too and we can see the completed action in the past បាទមានន័យថាសកម្មភាពដែលបានកើតឡើងពីអតីតកាលហើយបានបញ្ចប់នៅក្នុងពេលអតីតកាលដែរហើយបញ្ជាក់អំពីសកម្មភាពដែលបានបញ្ចប់ឬក៏ចប់សពគ្រប់នៅក្នុងពេលអតីតកាលណា Okay now let's go yeah past present and future បាទអញ្ចឹងយើងមានទម្រង់ past present និង future អញ្ចឹងចំណុចនេះបាទមានថាគឺជាចំណុចដែល present មានថាចំណុចដែលយើងកំពុងតែនិយាយឥឡូវហ្នឹងបាទហើយអាសកម្មភាពខ្វែងនេះមានន័យថាគឺជាសកម្មភាពដែលបានកាត់ឡើងណាតាំងពីអតីតកាលមកអញ្ចឹងវាអត់បន្តរហូតដល់ពេលបច្ចុប្បន្នទេវាបានបញ្ចប់មុនពេលបច្ចុប្បន្នណាsorry now let's go just the simple past to express the idea that an action started and finished at a specific time in the past ប្រើអតីតកាលធម្មតាដើម្បីបញ្ជាក់ឬក៏បង្ហាញអំពីគំនិតមួយដែលជាសកម្មភាពដែលបានកើតឡើងនិងបានបញ្ចប់នៅក្នុងពេលវេលាជាក់លាក់មួយនៅក្នុងពេលអតីតកាល Sometimes the speaker may not actually mention the specific time but they do have one specific time in mind ជួនកាលអ្នកនិយាយពិតជាមិនបាននិយាយ